នេះ Sing Master Sing Master គឺជាថ្នាំការពារនិងព្យាបាលជំងឺបាទហើយឥឡូវនេះដោយសារតែវាមានស្រឹងមូតាចុចអញ្ចឹងយើងប្រើ Sing Master ដើម្បីផ្សះមុខរបួសដែលស្រឹងមូតាចាស់ចាក់បាទយើងប្រើ Sing Master មួយដបទឹក500លីត្របាទបាទនេះអ្នកជំនាញកម្ចាត់សត្វល្អិតបាទយើងប្រើវាដើម្បីកម្ចាត់ពួកស្រឹងមូតាបាទហើយនឹងពពួកខ្ញុំតិចត្រួយនិងសត្វល្អិតផ្សេងៗទៀតបាទមួយដបយើងប្រើ500លីត្រដែរបាទបាទនេះដៃមិនលូតលាស់បាទយើងប្រើវាដើម្បីថែត្រួយធ្វើឲ្យត្រួយចេញមកលឿនហើយនឹងថ្លោសល្អហើយប្រើវាមួយដបទឹក500លីត្រមកបាទបាទនេះ Clody Clody ជាប្រភេទថ្នាំបាទកម្ចាត់ដង្កូវបាទនឹងសត្វល្អិតទូទៅបាទយើងបាញ់វគ្គទី1មួយដបយើងប្រើទឹក500លីត្របាទបាទនេះ Sing Master ថ្នាំជំងឺ Clody ថ្នាំដង្កូវអ្នកជំនាញកម្ចាត់សត្វល្អិតបាទថ្នាំកម្ចាត់ស្រឹងមូសតែនិងសត្វល្អិតផ្សេងៗទៀតបាទហើយនឹងដៃមិនលូតលាស់ថ្នាំបើបាទបាទនេះជាសកម្មភាពនៃការបាញ់ថ្នាំបាទហើយត្រួយនិងកម្ចាត់ពពួកស្រឹងមូសតែបាទបាទនេះគឺជាចំការបងប្រុសសម្អាតបាទនៅខាងភូមិស្រកឃុំស្រកស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបាទដែលចំការរបស់គាត់ត្រូវបានបំផ្លាញដោយសារស្រឹងមូសតែបាទបំផ្លាញត្រួយបាទហើយមានបំផ្លាញច្រើនមែនទែនបាទក្នុងមួយដើមវាមានស្ទើរតែ70-80%ទៅហើយបាទដែលបំផ្លាញត្រួយបាទឃើញត្រួយវាងាប់បាទស្រឹងតែបំផ្លាញបាទបាទត្រួយនឹងស្លឹកដែលងាប់ងាប់ហ្នឹងគឺបណ្ដាលមកពីពពួកស្រឹងមូតាហើយបាទដូច្នេះសូមបងប្អូនកសិករទាំងអស់គ្នាបាទពិនិត្យនឹងតាមដានទៅលើវត្តមានរបស់ស្រឹងមូសតែបានគ្រប់គ្នាបាទដើម្បីបញ្ជាក់ផលប៉ះពាល់ដែលបណ្ដាលមកពីកត្តាចង្រៃទាំងនេះបាទមើលត្រួយដល់ល្អបាទចេញមកហើយត្រូវបានបំផ្លាញបាទដោយស្រឹងមូសតែបាទមើលវាងាប់ត្រួយអញ្ចឹងបាទនេះសូមអរគុណបាទ